កធ្លាក់វាពួចនេះឲ្យចង់បែបប្រទេសបែបអីបែបលើអែមអូលហុងលហុងទូអូឃើញឃើញលហុងហ្នឹងមកកណ្ដោតែទៀតឡើងបែបលហុងអឺវ៉ាអីហ៎ដាប់យូបាទបាទនេះឡហុងឡហុងធំជាតិគាត់ឲ្យហូបព្រៀងយកទៅ